Okay, សួស្តីបងប្អូនទាំងអស់គ្នាសូមស្វាគមន៍កាន់ Channel KH Money Online ទៅដែរ Okay ថ្ងៃនេះខ្ញុំមានកម្មវិធីដែលថ្មីដែលចង់ចែករំលែកបងប្អូនទាំងអស់គ្នាគឺកម្មវិធីខ្មែរយើងបងប្អូនទាំងអស់គ្នាហ្នឹងហើយគឺកម្មវិធីហ្នឹងឈ្មោះយកខ្មែរ Okay គឺកម្មវិធីហ្នឹងគឺនេះ Okay គឺមានហ្គេមច្រើននៅក្នុងហ្នឹងបងប្អូនទាំងអស់គ្នាគឺហ្គេមហ្នឹងយើងធ្វើការសន្សំដូចជា point ដើម្បីដូរយករង្វាន់នៅក្នុងកម្មវិធីខ្មែរយើងហ្នឹង Okayកម្មវិធីហ្នឹងគឺយើងលេងដូចជាលេងបៀអូខេគឺបៀគ្រប់ប្រភេទដែលមាននៅក្នុងកម្មវិធីខ្មែរមួយហ្នឹងអូខេអញ្ចឹងកុំឲ្យខាតពេលយូរខ្ញុំនឹងនាំបងប្អូនទាំងគ្នាទៅកាន់ Play Store តែម្ដងដើម្បីធ្វើការដំឡើងជាមួយកម្មវិធីខ្មែរយើងហ្នឹងអូខេតោះឥឡូវចូលទៅកាន់ Play Store តែម្ដងទៅអូខេនៅពេលបងប្អូនទាំងគ្នាចូលមកកាន់ Play Storeអ្នកអាចចូលទៅ search នៅក្នុង Play Store បានគឺវាមានឈ្មោះថាយកខ្មែរហ្នឹងគឺយើងអាច search ខ្មែរក៏បានអង់គ្លេសក៏បានដែរអូខេគឺនេះខ្ញុំនឹងបង្ហាញបងប្អូនអ្នកគ្នាតិចគឺនេះវាមានដូចជា Siku ខ្មែរទឹកក្រហម Siku ថៃអូខេគឺវាមាននៅក្នុងនឹងទាំងអស់បងប្អូនអ្នកគ្នាហើយយើងអាចធ្វើការលេងហើយយើងអាចនឹងធ្វើការដូរយករង្វាន់នៅក្នុងកម្មវិធី game ខ្មែរវានឹងបានទៀតអូខេតើឥឡូវកុំឲ្យខាត់ពេលយូរខ្ញុំនឹងនាំបងប្អូនទាំងគ្នាចូលទៅកាន់ហ្គេមនឹងតែម្ដងហើយមុននឹងចូលសម្រាប់សមាជិកថ្មីដែលអត់បានជួយចុច Subscribe នៅក្នុង Channel របស់ខ្ញុំកុំភ្លេចជួយចុចម្នាក់មួយផងហើយកុំភ្លេចជួយចុច Like ជួយចុចសញ្ញាកណ្ដឹងដើម្បីតាមដានរាល់វីដេអូដែលថ្មីថ្មីពី Channel របស់ខ្ញុំអូខេហ្នឹងហើយតើឥឡូវយើងចូលតែម្ដងទៅពេលបងប្អូនទាំងគ្នាចូលមកកាន់ហ្គេមមួយហ្នឹងគឺវាមាន2ទម្រង់សម្រាប់ឲ្យបងប្អូនទាំងគ្នាធ្វើការរើសជាមួយនឹងកម្មវិធីខ្មែរមួយហ្នឹងអូខេបងប្អូនទាំងគ្នាសម្រាប់បងប្អូនទាំងគ្នាគាត់អត់ចេះដូចជាភាសាអង់គ្លេសចឹងអូខេអាច select ខ្មែរនឹងបានឥឡូវខ្ញុំធ្វើការ select ខ្មែរទាំងអស់គ្នាទៅហ្នឹងហើយដើម្បីងាយយល់ទាំងអស់គ្នាហ្នឹងហើយគឺយើងធ្វើការចាំតិចទៅអូខេឥឡូវយើងចាំឲ្យវារត់ពេញទៅគឺអូខេយើងធ្វើការនេះគេដាក់ពាក្យថាចូលលេងហ្នឹងយើងចុចពាក្យចូលលេងហ្នឹងទៅលេខដូចជាលេខទូរស័ព្ទបងប្អូនទាំងគ្នាបានអូខេគឺបងប្អូនទាំងគ្នាអាចដាក់លេខនេះអូខេហ្នឹងហើយគឺដាក់លេខហ្នឹងមកអូខេនេះហ្នឹងហើយ confirm ហ្នឹងមកអូខេឥឡូវយើងបានស្រាវជ្រាវជាមួយកម្មវិធីហ្នឹងអូខេនេះគេដាក់អក្សរខ្មែរនៅកន្លែងនេះអូខេគឺកន្លែងនេះនេះបើសិនជាបងប្អូនទាំងគ្នាអាចលេងឈ្នះបងប្អូនទាំងគ្នាអាចដូររង្វាន់នៅក្នុងនឹងច្រើនមែនទែនបងប្អូនទាំងគ្នាដូចរួមមានគឺម៉ូតូអាសង019ក៏មានម៉ូតូម៉ូតូនេះគឺខ្ញុំអត់ស្គាល់ទេដូចម៉ូតូគេនេះចង់មកហើយទាំងទូរស័ព្ទដៃទាំងធុងបាសនិយាយទៅមានច្រើនមែនទែនបងប្អូនទាំងគ្នាហើយនៃការចោះឈ្មោះគឺយើងទទួលបានដូចជា4000កាក់សម្រាប់ធ្វើការលេងជាមួយនឹងកម្មវិធីមួយហ្នឹងអញ្ចឹងនៃការលេងគឺយើងធ្វើការចុចលើនឹងមួយមកហើយយើងនេះគេដាក់យើងចុចពាក្យថាឡើងរង្វាន់ទៅតែឡើងសូមធ្វើការចុចលេងតែម្ដងទៅបងប្អូនទាំងគ្នាចេះអីគឺលេងនឹងទៅអូខេឥឡូវខ្ញុំធ្វើការលេងដូចជាប៉កក្ដាំងមួយចុះខ្ញុំអត់ចេះលេងដែរទេអានេះគ្រាន់ជាការបង្ហាញបងប្អូនទាំងគ្នាទេហ្នឹងហើយនិយាយថាកន្លែងនេះយើងខ្វះដៃគូម្នាក់ទៀតចឹងយើងអត់អាចលេងបានទេអូខេតើដៃគូម្នាក់ទៀតចូលមកទៀតបានយើងអាចធ្វើការលេងបានអ្នកទូនេះវាអត់តមានចឹងឥឡូវយើងអាចថយទៅលេងបៀផ្សេងបានអូខេ
ទូផ្សេងបានអូខេឥឡូវយើងឡើងចំនួនកាក់ឯអានេះគេដាក់នេះបងប្អូនអ្នកនេះអាចមើលបានគេដាក់តារាងរង្វាន់ហ្នឹងហើយអូខេនេះតារាងរង្វាន់បងប្អូនអ្នកនេះចំម៉ាយញាក់សាច់បងប្អូនអ្នកនេះបងប្អូនអ្នកនេះចង់បានអីក៏បានដែរនៅក្នុងហ្នឹងបងប្អូនអ្នកនេះធ្វើការសន្សំដូចជាកាក់បងប្អូនអ្នកនេះទៅគឺនឹងទទួលបានមែនទែនគឺអាចដកបានពិតបងប្អូនអ្នកនេះនេះបើសិនជាបងប្អូនអ្នកនេះចង់បានរង្វាន់ដូចជា iPhone 11 Pro នេះបងប្អូនអ្នកនេះអាភ្នែក3ហ្នឹងហើយឬក៏ម៉ាស៊ីនបោកអាវគឺបងប្អូនអ្នកនេះសំសន្សំបានរហូតដល់ប៉ុណ្ណឹងទៅឬក៏ដូចជាឆ្នាំងដាំដូចជាធុងបាសនេះស្ទីកនេះបងប្អូនអ្នកនេះអូខេហើយដូចជាទូទឹកកកក៏មានដែរបងប្អូនអ្នកនេះធុងបាសស្ទីកនេះកាគឺច្រើនមែនតើជាមួយនឹងកម្មវិធីហ្នឹងគឺយើងអាចធ្វើការនេះសន្សំកាក់នៅកន្លែងនេះអូខេសន្សំកាក់នៅកន្លែងនេះដើម្បីធ្វើការដោបានអូខេគឺច្រើនមែនតើបើសិនជាបងប្អូនអ្នកនេះបកកាយលេងដូចជាបងប្អូនយើងមួយចំនួនតូចគឺគាត់បកកាយលេងមែនតើជាមួយដូចជាបៀអញ្ចឹងណាគាត់បកកាយលេងគាត់ដូចវាថាដូចច្បាស់ហ្នឹងហើយខ្ញុំអត់សូវច្បាស់រឿងបៀរឿងអីហ្នឹងទេតែចេះលេងតិចតួចដែរតែអត់សូវប៉ាន់អញ្ចឹងណាអូខេអញ្ចឹងហ្នឹងហើយគឺបងប្អូនអ្នកនេះអាចធ្វើការលេងជាមួយនឹងកម្មវិធីនឹងបានយើងគ្រាន់ចុចលេងទៅយើងចុចពាក្យចូលលេងឥឡូវចាំផ្លែតឥឡូវយើងជ្រើសតុកអង្ឌូអង្ដាវនេះឥឡូវយើងធ្វើការរើសឥឡូវយើងដាក់50ចុះចូលវា50យើងប្រើ50កាក់ហ្នឹងហើយចង់និយាយថាអត់មានអ្នកគេចូលលេងទេបងប្អូនអ្នកនេះអីថ្ងៃហ្នឹងដល់កខ្ញុំខំចូលលេងអត់មានអ្នកគេចូលលេងឯមួយនេះអញ្ចឹងនេះគេដាក់ពាក្យលើនេះកំពុងតែរងចាំដៃគូបន្ទាប់អញ្ចឹងមិនដឹងថាដៃគូគាត់មកពេលណាថ្ងៃណាបងប្អូនអ្នកនេះអញ្ចឹងបងប្អូនអ្នកនេះអាចធ្វើការចូលលេងបានគាត់នឹងគាត់ខ្ញុំបង្ហាញពីរបៀបចូលលេងទេបងប្អូនអ្នកនេះហ្នឹងហើយអូខេគឺកន្លែងនេះបងប្អូនអ្នកនេះអាចធ្វើការមើលបានគឺកន្លែងត្រាងពិន្ទុរង្វាន់នេះគឺមានបងប្អូនខ្មែរយើងជាច្រើនដែលគាត់បានលេងនៅក្នុងហ្នឹងអូខេគឺលេងបានច្រើនមែនទែនដូចជាពូជាងជាងម៉ូតូអ្នកលឿងអូខេគឺគាត់ក៏នេះដែរគឺមាននៅក្នុងនឹងជាច្រើនបងប្អូនអ្នកនេះហើយកន្លែងនេះគឺកន្លែងខាងចុងហ្នឹងនៃការបដូរប្រាក់ចាប់ពី 10,000 កាក់ទៅគឺយើងអាចផ្ទេរទៅបានហើយតាមរយៈដូចជាលេខទូរស័ព្ទរបស់យើងអញ្ចឹងណាការបដូរកាក់ដូរកាក់អូខេហ្នឹងហើយគឺយើងមាន 10,000 កាក់ដែរតែយើងអត់ទាន់អាចបដូរដោយសារតែយើងຕົកលេងហ្នឹងហើយបើស្អីយើងអត់លេងគឺយើងមិនបានរង្វាន់ផ្សេងទៀតអញ្ចឹងរង្វាន់ដូចខ្ញុំបានប្រាប់អញ្ចឹងបងប្អូនទាំងគ្នាគឺនៅកន្លោនេះគឺនៅកន្លោដែលខ្ញុំនេះដែលខ្ញុំបានគូសហ្នឹងហ្នឹងហើយគឺនៅកន្លោហ្នឹងបងប្អូនទាំងគ្នាគាត់ចុចទៅគឺនឹងឃើញរង្វាន់នៅហ្នឹងហើយគឺមានច្រើនមែនទែននៅក្នុងការដាក់រង្វាន់នៅក្នុងហ្នឹងអូខេ
ឡើយខ្ញុំពោបាក់ចិត្តរឿងនេះអត់ចោលទេបងប្អូនទាំងអស់គ្នាទីកាអត់ចោលនេះអូខេឥឡូវខ្ញុំបានចូលមកហើយឥឡូវបានគេលេងហើយអូខេឥឡូវបានគេចូលលេងហើយនេះឥឡូវក៏ចូលមកដល់គេលេងហ្មងហ្នឹងហើយគឺយើងធ្វើការរងចាំគេតិចតើឥឡូវគេឈ្នះហើយណានេះឥឡូវយើងចាប់ដើមលេងដល់អូខេឥឡូវគេបានចែកប៊ីហើយហ្នឹងហើយចែកប៊ីចូលតុកបងប្អូនទាំងគ្នាហើយអូខេអញនោះអត់អត់ហើយអូខេទូកហើយបងប្អូនទាំងគ្នា8គ្រាប់បងប្អូនទាំងគ្នាល្អមែនទែនបងប្អូនទាំងគ្នាហ្នឹងហើយគឺបងប្អូនទាំងគ្នាអាចធ្វើការលេងបានខ្ញុំដាក់មកនេះគឺ200កាក់ហ្នឹងហើយសម្រាប់ធ្វើការលេងបន្ទុករបស់ខ្ញុំគឺនៅខាងលើនេះបងប្អូនទាំងគ្នាហ្នឹងហើយឥឡូវយើងចាំអ៊ុតមើលទាំងអស់គ្នាអូគឺមានតែទូខ្ញុំមួយដែលធំជាងគេបងប្អូនទាំងគ្នាអូខេឈ្នះអូខេហ្នឹងហើយគឺខ្ញុំឈ្នះឥឡូវខ្ញុំចាប់ដើមលេងមកដាទៀតបងប្អូនទាំងគ្នាខ្ញុំលេងឲ្យបងប្អូនទាំងគ្នាបានទស្សនាទៀតអូខេដល់10ទៀតបងប្អូនទាំងគ្នាពុតមួយទៀតហើយ9អូខេទុះទៀតហើយបងប្អូនទាំងគ្នាទូខ្ញុំទុះរហូតអូខេអមែនទេបងប្អូនទាំងគ្នាហើយបងប្អូនទាំងគ្នាអាចធ្វើការលេងចឹងទៅនេះគ្រាន់ជាការបង្ហាញខ្ញុំទេឥឡូវខ្ញុំសូមធ្វើការមើលចប់នៃទូនឹងសិនហ្នឹងហើយអូខេគឺគេបោកឲ្យយើងមួយហ្នឹងហើយឥឡូវខ្ញុំឈ្នះទៀតហើយអូខេគឺអញ្ចឹងខ្ញុំសូមថយអូខេដូចជាខ្ញុំបានបញ្ជាក់ចឹងគឺនៃការលេងស្រួលតែឥឡូវខ្ញុំបានមកចូលមើលកន្លែងរង្វាន់គឺរង្វាន់នៅក្នុងហ្នឹងមានច្រើនមែនទែនបងប្អូនទាំងគ្នាត្រូវការអីគឺមាននឹងទាំងអស់បងប្អូនទាំងគ្នាល្អមែនទែនជាមួយនឹងកម្មវិធីខ្មែរយើងអូខេដូចជាកតាបកបោកអីវ៉ាន់មកអែមកបងប្អូនទាំងគ្នាមានទាំងជ្រះបាទដល់ថ្មិញមានទាំងកាសមានទាំងឆ្នាំងដាំបាយមានទាំងប្រដាប់កិនស្អីស្អីផ្លែឈើមានទាំងមកជើងបតាប៊ូចឹងណាគឺមានច្រើនមែនទែនជាមួយនឹងកម្មវិធីខ្មែរយើងហ្នឹងហើយមានទាំងមកជើងនេះណែមកជើងស៊ីវស៊ីវពេញនិយមក៏មានដែរបងប្អូនទាំងគ្នាដូចជាប៊ូបតាអីដូចបងប្អូនទាំងគ្នាទន្ទឹងរង់ចាំនេះគឺលេងជាមួយហ្គេមមួយហ្នឹងគឺអែមមែនទែនអត់ខកបំណងទេបងប្អូនទាំងគ្នាគឺរបស់របរមានរបស់របរប្រើច្រើននៅក្នុងហ្នឹងដូចជាទូទាស់ស្ដាងក៏មានអូខេគឺលយមែនតើអញ្ចឹងដូចជានៃការបង្ហាញរបស់ខ្ញុំដូចជាមានតែប៉ុណ្្នឹងទេបងប្អូនទាំងគ្នាសម្រាប់ការចែករំលែកបើសិនជាមានកំហុសខុសឆ្គងកន្លែងណាអធិស្ឋានពីបងប្អូនទាំងគ្នាផងហ្នឹងហើយគឺសម្រាប់ដែលបងប្អូនគាត់មានចងល់អាចខមមិននៅខាងក្រោមវីដេអូរបស់ខ្ញុំនឹងខ្ញុំនឹងជួយដោះស្រាយរាល់បញ្ហាទាំងអស់អូខេអូខេសម្រាប់សមាជិកថ្មីដែលគាត់អត់តាមជួយចុច subscribe នៅក្នុង channel ខ្ញុំកុំភ្លេចជួយចុចអ្នកមួយផងហើយកុំភ្លេចជួយចុច like និងចុចសញ្ញាកណ្ដឹងដើម្បីតាមដានរាល់វីដេអូដែលថ្មីថ្មីពី channel របស់ខ្ញុំអូខេហ្នឹងហើយជួបគ្នានៅវីដេអូដែលថ្មីទៀត